បាទថ្ងៃនេះថ្ងៃទី25ក្រុមវាសនាសកម្មដៃកំពង់សោមមកឆែកការងារនៅក្រោយពេទ្យឲ្យបងប្រុសមេធាវីបញ្ចប់ការងារជូនបងខាងមុខនេះយើងលេងមកកាន់ដៃកញ្ចក់ទាំងអស់គ្រប់ជាន់យើងប្រើស្ពេចដែក48លេខ2និងប្រភេទខ្មៅស្ងួតហើយខាងក្រោមនេះយើងប្រើមានទ្វារទ្វារដែកស្លឹកយើងប្រើកម្រាស់2លីហើយយើងបត់ធ្វើជាឆ្នូតកដាលឆ្នូតកដាលតាមបងប្រុសគាត់ស្រឡាញ់ហើយយើងបានម៉ូទ័រមួយគ្រាប់ដើម្បីភ្ជាប់ដល់ការចេញចូលប្រើប្រាស់ស្រួល ហើយខាងលើនេះយើងនេះក៏របៀបឆ្អឹងដែកឆ្អឹងដែកយើងបាញ់ថ្នាំពណ៌ហើយនឹងកូនប្រកាន់ដៃខាងក្រោយយើងប្រើកូនប្រឆិតឆិតយើងលេងម៉ូតដូចបងប្រុសគាត់ចង់បានហើយណាមួយយើង design ឲ្យគាត់ផងដោយសារគាត់ថាអូនឯងជួយសេរីមកស្អាតមកម៉ូតអីដាក់បែបមិនស្អាតចឹងណានេះគាត់ប្រាប់អង្គុយ relax relax ពេលល្ងាចលេងមើលធម្មជាតិស្រូបខ្យល់អាកាសពេលល្ងាចចឹងណាហើយខាងមុខនេះខ្ញុំឆ្នៃឲ្យបងប្រុសរបៀបកញ្ចក់ដូចគ្នាដោយសារខាងមុខអាចន់ក្រោមក៏កញ្ចក់អញ្ចឹងអាខាងលើបើយើងដាក់ចម្រឹងដូចអាក្រោយអត់ស្អាតទេអញ្ចឹងយើងត្រូវតែដាក់កញ្ចក់ដូចគ្នាហើយការប្រើប្រាស់វាដូចគ្នាទេយើងប្រើ48លេខ2បាញ់ខ្មៅស្ងួតដូចគ្នាហើយថ្ងៃនេះយើងមកឆែកលម្អិតបញ្ចប់គ្រប់ជ្រុងជ្រោយដើម្បីឲ្យបងប្រុសដោយសារការងារបងប្រុសនេះគាត់ទុកចិត្តលើយើងគាត់ថាជួយឆែកមកស្អាតមកបញ្ចប់ការងារជូនបងឥឡូវនៅតែផ្នែកកញ្ចក់ហើយនឹងសម្អាតសម្អាតកន្លែងដៃយើងកាន់ប្រឡាក់តិចតួចអញ្ចឹងណាគ្រប់ជាន់ ហើយយើងបានឆែកបញ្ចប់ជូនបងប្រុសរួចរាល់អស់ហើយការឋានក្រោយពេទ្យឥឡូវយើងបញ្ចប់100%ជូនបងប្រុសយើងមើលពីមុខមកកំណាយណាការការកាច